គណៈបកផ្លាទីឈ្មោះទៅមុខដែលបានឈ្នះការបោះឆ្នោតសកលនៅប្រទេសថៃបាននិយាយការពីថ្ងៃសុក្រសប្តាហ៍នេះថាខ្លួននឹងគាំទ្របេក្ខភាពដៃគូប្រជែងពេលបោះឆ្នោតឲ្យខ្លាំងជាងនាយករដ្ឋមន្ត្រីបន្ទាប់ពីមេដឹកនាំបករបស់ខ្លួនត្រូវបានរារាំងដោយយោធានិងក្រុមរាជានិយមគណៈបកផ្លាទីឈ្មោះទៅមុខ MFP ដែលគេស្គាល់ថាជាបកកំណែតម្រង់បាននិយាយថាខ្លួននឹងដាក់ការគាំទ្រនៅពីក្រោយការតែងតាំងរបស់គណៈបព្វភឿថៃបន្ទាប់ពីមេដឹកនាំផ្ទាល់របស់ខ្លួនគឺលោកភីថាលឹមចរិនរ៉ាត់ត្រូវបានទម្លាក់នៅក្នុងការបោះឆ្នោតដឹកនាំដោយសមាជិកប្រតិភិដែលតែងតាំងដោយយោធាកាលពីសប្តាហ៍មុនអគ្គលេខាធិការបក MFP លោកឆៃតាវ៉ាត់ជូលេតុនបាននិយាយថាអ្វីដែលសំខាន់បំផុតនោះគឺមិនមែនថាភីថានឹងក្លាយជានាយករដ្ឋមន្ត្រីនោះទេប៉ុន្តែការពិតដែលថាប្រទេសថៃនឹងអាចក្លាយជាប្រទេសប្រជាធិបតេយ្យមួយបព្វភឿថៃត្រូវបានគេមើលឃើញថាជាយានជំនិះសម្រាប់ត្រកូលនយោបាយស៊ីណាវត្រាដែលធ្លាប់មានសមាជិកខ្លួនជាអតីតនាយករដ្ឋមន្ត្រី2រូបត្រូវបានទម្លាក់ដោយរដ្ឋប្រហារយោធានៅក្នុងឆ្នាំ2006និង2014បានក្លាយជាបកដាក់បេក្ខភាពនាយករដ្ឋមន្ត្រីម្ដងទៀតនៅក្នុងការបោះឆ្នោតសភាហើយជាបកបានចូលរួមជាមួយក្រុមចម្រុះ8របស់បក MFP លោកឆៃតាវ៉ាត់បាននិយាយថាបក MFP នឹងអនុញ្ញាតឲ្យគណៈបកទី2គឺភឿថៃក្លាយជាគណៈបកសំខាន់នៃគណៈបកចម្រុះទាំង8នៅក្នុងកិច្ចប្រជុំសភាបន្ទាប់ហើយបក MFP នឹងបោះឆ្នោតឲ្យបេក្ខជននាយករដ្ឋមន្ត្រីរបស់ភឿថៃគឺដូចដែលភឿថៃបានបោះឆ្នោតឲ្យបេក្ខជននាយករដ្ឋមន្ត្រីរបស់បក MFP ដែរកាលពីថ្ងៃពុធសប្តាហ៍នេះលោកភីថាត្រូវបានផ្ជួសពីសមាជិកភាពសភាដោយតុលាការធម្មនុញ្ញតុលាការបានសម្រេចបន្តលើសំណុំរឿងដែលអាចមើលឃើញថាលោកភីថាត្រូវដកសិទ្ធិជាសមាជិកសភាទាំងស្រុងពីបទកាន់កាប់ភាគហ៊ុនក្នុងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយដោយគេដឹងថាសមាជិកសភាត្រូវបានហាមឃាត់មិនឲ្យធ្វើដូច្នេះក្រោមធម្មនុញ្ញរបស់ប្រទេសថៃទោះបីជាស្ថានីយ៍ទូរទស្សន៍ដែលចោទសួរមិនបានប្រតិបត្តិការតាំងពីឆ្នាំ2007ក៏ដោយនាយករដ្ឋមន្ត្រីចាំផ្ទះប្រយុទ្ធច័ន្ទអូចាដែលបានឡើងកាន់អំណាចនៅក្នុងរដ្ឋប្រហារឆ្នាំ2014បានអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់កាលពីថ្ងៃប្រហ័សខណៈដែលមានកំហឹងផ្ទុះឡើងចំពោះការរារាំងលើលោកភីថានាំឲ្យមានការតវ៉ាតាមដងផ្លូវមហាសេដ្ឋីអចលនទ្រព្យលោកសេដ្ឋាថាវិសិនជាបេក្ខភាពនាយករដ្ឋមន្ត្រីមួយរូបនៅក្នុងចំណោមបេក្ខជននាយករដ្ឋមន្ត្រីទាំង3របស់ភឿថៃ